សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំកនិថាពេលនេះខ្ញុំសូមជូនដំណឹងដល់បងប្អូនថាឥឡូវនេះខ្ញុំចូលព្រមទទួលការឧបត្ថម្ភពីបងប្អូនតាមរយៈក្រុមហ៊ុនវិញហើយព្រោះតែមានបងប្អូនខ្មែរយើងចង់ 90% ពួកគាត់មិនអាចចុះឈ្មោះតាមរយៈក្រុមហ៊ុន Facebook បានហើយពួកគាត់សំណូមពរឲ្យខ្ញុំទទួលការចុះឈ្មោះតាមរយៈក្រុមហ៊ុនវិញវិញម្យ៉ាងទៀតមានបងប្អូនខ្មែរយើងជាច្រើនដែលពួកគាត់រស់នៅប្រទេសកូរ៉េពួកគាត់ក៏មិនអាចចុះឈ្មោះតាមរយៈក្រុមហ៊ុន Facebook បានដែរដូច្នេះខ្ញុំក៏សម្រេចចិត្តបង្កើតក្រុមឧបត្ថម្ភទី2នេះដើម្បីពួកគាត់ទាំងអស់គ្នាពេលបងប្អូនចូលរួមឧបត្ថម្ភរួចហើយខ្ញុំនឹងដាក់បងប្អូនចូលទៅក្នុងក្រុមឧបត្ថម្ភទី2ធម្មតាការឧបត្ថម្ភនេះគឺ1ខែ3ដុល្លារប៉ុន្តែសម្រាប់ក្រុមទី2នេះខ្ញុំសូមឲ្យបងប្អូនចូលរួមឧបត្ថម្ភ1ឆ្នាំពេញព្រោះវាងាយស្រួលដើម្បីកុំឲ្យធ្វើការផ្ញើប្រាក់ច្រើនដងពេលនេះខ្ញុំសូមបង្ហាញបងប្អូនអំពីជំហានដើម្បីចូលចុះឈ្មោះទៅក្នុងក្រុមឧបត្ថម្ភទី2ជំហានទី1បងប្អូនផ្ញើប្រាក់36ដុល្លារទៅលេខទូរស័ព្ទមួយនេះគឺ070 77 00 74ជំហានទី2ខ្ញុំនឹងបើកប្រអប់សារពេលបងប្អូនផ្ញើប្រាក់រួចរាល់សូមបងប្អូនផ្ញើសារមកខ្ញុំនៅ page The Kanitha Show ហើយថតរូបវិក្កយបត្ររបស់វិញដែលបងប្អូនបានផ្ញើរួចរាល់ពេលនោះសូមបងប្អូនប្រាប់ឈ្មោះរបស់បងប្អូននៅក្នុងវិញថាជាឈ្មោះអ្វីក្រោយមកខ្ញុំនឹងដាក់បងប្អូនចូលទៅក្នុងក្រុមឧបត្ថម្ភទី2ជំហានទី3បងប្អូនត្រូវតែចុចទៅលើរូបកណ្ដឹងនោះនឹងឃើញឈ្មោះខ្ញុំអញ្ជើញបងប្អូនចូលទៅក្នុងក្រុមហើយបងប្អូនចុចអសັບនោះបងប្អូននឹងបានចូលទៅក្នុងក្រុមហើយជំហានទាំងអស់នេះរួចរាល់ហើយសំខាន់បងប្អូនត្រូវតែដាក់ឈ្មោះនិងលេខទូរស័ព្ទឲ្យបានត្រឹមត្រូវបើសិនជាបងប្អូនផ្ញើខុសទៅលើនរណាផ្សេងខ្ញុំមិនទទួលខុសត្រូវទេលេខទូរស័ព្ទដែលបងប្អូនសម្រាប់ផ្ញើប្រាក់ឧបត្ថម្ភគឺមានតែលេខទូរស័ព្ទមួយនេះទេ070 77 00 74ឥឡូវនេះខ្ញុំសូមនិយាយតើហេតុអ្វីការចូលរៀនជាមួយខ្ញុំមានសុវត្ថិភាពនិងបងប្អូនអាចមានលុយសល់សម្រាប់ពេលចូលនិវត្តន៍មានបងប្អូនខ្មែរយើងជាច្រើនដែលពួកគាត់មានការភ័ន្តច្រឡំអំពីការវិនិយោគភាគហ៊ុនដែលពួកគាត់ប្រៀបធៀបជាមួយទៅនឹងកាក់អ៊ីនធឺណិតនិងការលេង Forex អ្វីដែលខ្ញុំបានបង្រៀនវាមិនដូចជាការលេង Forex និងកាក់អ៊ីនធឺណិតទេអ្វីដែលខ្ញុំបង្រៀនបងប្អូនគឺជាការវិនិយោគជាមួយភាគហ៊ុនក្រុមហ៊ុនអន្តរជាតិនៅក្នុងប្រទេសអាមេរិកដែលឲ្យវិនិយោគយូរអង្វែងទិញក្រុមហ៊ុនដែលមានសុវត្ថិភាពដែលជាក្រុមហ៊ុនជាអ្នកដឹកនាំទិញច្រើនក្រុមហ៊ុនហើយហាមមិនឲ្យចេះតែទិញក្រុមហ៊ុនអ្វីដែលជាការប៉ាន់ស្មានដោយខ្លួនឯងនិងហាមមិនឲ្យទិញលក់ទិញលក់ក្នុងប្រទេសអាមេរិកប្រជាជនគេ55លានអ្នកហើយសុទ្ធតែវិនិយោគជាមួយភាគហ៊ុនក្នុងប្រទេសអាមេរិកហើយពួកគេទិញកាន់តុកយូរអង្វែងពួកគេធ្វើបែបនេះគឺដើម្បីឲ្យមានលុយសល់សម្រាប់ពេលចូលនិវត្តន៍ដូចនេះហើយទើបខ្ញុំចង់បង្ហាញផ្លូវដល់បងប្អូនខ្មែរយើងឲ្យចេះវិនិយោគដោយប្រជាជនអាមេរិកដើម្បីឲ្យបងប្អូនមានលុយសល់សម្រាប់ពេលដែលខ្លួនឯងចាស់ទៅហើយខ្ញុំបង្រៀនបងប្អូនឲ្យវិនិយោគត្រឹមត្រូវមានបងប្អូនខ្លះមិនដែលស្គាល់ភាគហ៊ុនក្រុមហ៊ុននៅប្រទេសអាមេរិកទេហើយពួកគាត់និយាយថានេះគឺជាការលេងល្បែងពេលដែលខ្ញុំបានឃើញ comment របស់ពួកគាត់ខ្ញុំដឹងច្បាស់ថាពួកគាត់មិនស្គាល់អ្វីទៅគឺជាភាគហ៊ុនក្រុមហ៊ុននៅប្រទេសអាមេរិកទេភាគហ៊ុនវាមិនមែនជាការលេងល្បែងទេការពិតវាគឺជាការវិនិយោគទៅលើអាជីវកម្មអ្វីមួយពេលដែលយើងទិញភាគហ៊ុនអាជីវកម្មនោះគឺយើងក៏ក្លាយជាម្ចាស់ក្រុមហ៊ុននោះដែរខ្ញុំចង់សួរថាតើវាគឺជាការលេងល្បែងយ៉ាងម៉េចបើយើងក៏មានឈ្មោះជាម្ចាស់ក្រុមហ៊ុន Facebook ឬក៏ក្រុមហ៊ុន Amazon យើងគ្រាន់តែទិញទុកចោលហើយចាំមើលឲ្យក្រុមហ៊ុនលូតលាស់រកលុយឲ្យយើងទៅពិតណាស់វាអាចជាល្បែងបើសិនជាបងប្អូនចេះតែទិញក្រុមហ៊ុនផ្ដេសផ្ដាសដែលអាចខ្សែធនមិនដឹងពីប្រវត្តិក្រុមហ៊ុននោះថាមានចំណូលចូលប្រមាណខាតប្រមាណរាល់ថ្ងៃធ្វើបានអ្វីខ្លះហើយក្រុមហ៊ុនអាចខ្សែធននោះបងប្អូននឹងខាតលុយអស់ដោយសារតែហេតុផលនេះហើយទៅបងប្អូនត្រូវការចូលទៅក្នុងក្រុមឧបត្ថម្ភដើម្បីរៀនសូត្រស្វែងយល់ពីវាចេះគោរពវិន័យមុននឹងបងប្អូនចាប់ផ្ដើមវិនិយោគដូចនៅក្នុងក្រុមឧបត្ថម្ភរបស់ខ្ញុំគឺខ្ញុំបង្រៀនពីច្បាប់ជាច្រើនដែលខ្ញុំបានបង្កើតឡើងដើម្បីឲ្យបងប្អូនវិនិយោគបានជោគជ័យមានបងប្អូនខ្លះក៏បានសួរថាចុះបើកនិថាពូកែវិនិយោគបានជោគជ័យតើកនិថាចាំបាច់សុំការឧបត្ថម្ភពីបងប្អូនធ្វើអ្វីវាជាការប៉ិតណាស់ខ្ញុំវិនិយោគចំណេញលើស 100% ក្នុងមួយឆ្នាំប៉ុន្តែវាមិនមែនមានន័យថាខ្ញុំគឺជាសទ្ធីអ្វីនោះទេខ្ញុំសូមលើកទីឧទាហរណ៍ប្រាប់ដល់បងប្អូននេះដោយសារតែដើមទុនរបស់ខ្ញុំមានតិចហើយបើសិនជាខ្ញុំវិនិយោគ5000ដុល្លារខ្ញុំចំណេញ 100% នោះគឺខ្ញុំមាន 10,000 ដុល្លារនេះមិនមែនមានន័យថាខ្ញុំគឺជាសទ្ធីនោះទេហើយបងប្អូនខ្លះសួរទៀតថាបើខ្ញុំមិនមែនជាសទ្ធីផងតើទៅស្ដាប់ខ្ញុំធ្វើអ្វីខ្ញុំចង់សួរគាត់តើគាត់ចង់ឲ្យខ្ញុំរងចាំ20ឆ្នាំទៀតឬទំរាំតែខ្ញុំបានខ្លាយទៅជាសទ្ធីពីការវិនិយោគមួយនេះហើយចាំមកចែកដំណេកដល់បងប្អូនខ្មែរបានឬការប៉ັດយើងមិនចាំបាច់តើតែយើងខ្លាយទៅជាសទ្ធីចាំយើងមកចែកដំណេកបបិសោតនោះទេច
ាំដល់ពេលនោះបងប្អូនគឺចាស់អស់ហើយនៅមានចំណុចមួយទៀតដែលខ្ញុំឧស្សាហ៍ឃើញបងប្អូនខ្លះគាត់លាក់ទុកក្នុងចិត្តគាត់សួរថាហេតុអ្វីខ្ញុំមិនចែករំលែកដោយមិនសុំការឧបត្ថម្ភទៅខ្ញុំចង់ឆ្លើយទៅពួកគាត់វិញទី1បើសិនជាអ្នកណាមិនមានលុយត្រឹមតែ3ដុល្លារក្នុងមួយខែដើម្បីជួយឧបត្ថម្ភនោះមានន័យថាគាត់មិនអាចមានលទ្ធភាពក្នុងការវិនិយោគទេនេះគឺជាជំហានមួយដែលគាត់ត្រូវតែប្រឡងជាប់សិនហើយរៀនអ្វីក៏ដោយធម្មជាតិរបស់មនុស្សយើងបើរៀនមិនគិតថ្លៃគឺមិនខំទេទី2មានតែប្រព័ន្ធមូលធននិយមទេដែលជាប្រព័ន្ធល្អបំផុតតើគាត់ចង់ឲ្យខ្ញុំចែករំលែកដោយរបៀបយ៉ាងណាដោយគាត់មិនចង់ឲ្យខ្ញុំមានចំណូលចូលខ្លះតើខ្ញុំមានលុយអាណាដើម្បីបានបង់ថ្លៃផ្ទះថ្លៃទឹកថ្លៃភ្លើងថ្លៃអ៊ីនធឺណិតថ្លៃម្ហូបអាហារនិងបង់រាល់កម្មវិធីទាំងអស់សម្រាប់ការផលិតវីដេអូខ្ញុំបានយកពេលវេលារបស់ខ្ញុំទាំងអស់មកផលិតវីដេអូទាំងនេះដើម្បីចែករំលែកដល់បងប្អូនហើយខ្ញុំគឺមិនបានតែធ្វើការផ្សេងទេប្រទេសកម្ពុជារបស់យើងធ្លាប់បានឆ្លងកាត់របបកុម្មុយនីស្ត្រួយហើយសូមបងប្អូនខ្លះកុំចង់វល់ត្រឡប់ទៅរករបបនោះវិញការឧបត្ថម្ភនេះខ្ញុំមិនបានបង្ខំបងប្អូនណាទេបងប្អូនចូលរួមឬក៏មិនចូលរួមស្រេចតែចិត្តរបស់បងប្អូនខ្ញុំនៅតែខិតខំធ្វើវីដេអូចែករំលែកដល់បងប្អូនដោយរាល់ដងដដែលម្យ៉ាងទៀតបើសិនជាខ្ញុំបានខ្លាចជាមនុស្សដែលមានជីវភាពទូទាតើវាមានផលប៉ះពាល់ឬក៏ផលអាក្រក់ទៅដល់កន្លែងណាកុំឲ្យតែភាពមានបានរបស់ខ្ញុំគឺបានតាមរយៈការបោកប្រាស់អ្នកដទៃនោះទៅជាទង្វើមិនល្អនៅក្នុងក្របឧបត្ថម្ភរបស់ខ្ញុំខ្ញុំបានធ្វើវីដេអូចែកទំនេកបបិសោរបស់ខ្ញុំផ្ទាល់ខ្លួនចង់40វីដេអូហើយដែលបានបង្ហាញពីការវិនិយោគតើនេះជាការបោកប្រាស់ត្រង់កន្លែងណាពេលបងប្អូនចូលទៅក្នុងក្របឧបត្ថម្ភរបស់ខ្ញុំនោះបងប្អូននឹងយល់ហើយថាក្របនោះយ៉ាងណាហើយមានបងប្អូនខ្លះទៀតគាត់យល់ច្រឡំថាការដែលចូលទៅក្នុងក្របនោះគឺពួកគាត់ដាក់លុយវិនិយោគជាមួយខ្ញុំការប៉ັດគឺមិនបែបនេះទេនៅក្នុងក្របខ្ញុំបានបង្រៀនបងប្អូនរាប់ពាន់អ្នកឲ្យពួកគាត់បើកគណនីភិហ៊ុនវិនិយោគបានដោយខ្លួនឯងទាំងអស់ទិញលក់ខ្លួនឯងជាឈ្មោះរបស់ខ្លួនឯងដាក់អាសយដ្ឋានខ្លួនឯងលេខទូរស័ព្ទខ្លួនឯងហើយខ្ញុំមិនបានកម្រៃជើងសារ commission អ្វីពីពួកគាត់ទេសម្រាប់ខ្ញុំគឺគ្រាន់តែធ្វើវីដេអូចែករំលែកនិងផ្ដល់ជាគំនិតដល់ពួកគាត់តែប៉ុណ្ណោះហើយមានព័ត៌មានអ្វីថ្មីថ្មីខ្ញុំតែងតែយកមកចែករំលែកជូនដល់ពួកគាត់អ្វីអ្វីទាំងអស់គឺស្ថិតនៅលើពួកគាត់ខ្ញុំគ្មានពាក់ព័ន្ធអ្វីជាមួយលុយកាក់របស់ពួកគាត់ទេបើសិនជាពួកគាត់ចង់ដាក់លុយឬក៏ដកលុយចេញពីការវិនិយោគនោះវិញផ្ញើលុយមកវិញគឺបានគ្រប់ពេលគ្មានអ្នកណាហាមឬក៏កំណត់អ្វីទេឥឡូវនេះខ្ញុំសូមបញ្ជាក់ម្ដងទៀតពីការចុះឈ្មោះបើសិនជាបងប្អូនចង់ចូលរួមឧបត្ថម្ភដល់ក្រុមទី2របស់ខ្ញុំសូមបងប្អូនធ្វើតាមជំហាន3យ៉ាងដែលខ្ញុំបានណែនាំទី1គឺផ្ញើលុយឧបត្ថម្ភទៅលេខទូរស័ព្ទ070770074ទី2ថតវិក័យប័ត្រហើយផ្ញើចូលទៅប្រអប់សារទី3ចុចទៅលើរូបកណ្ដឹងដើម្បីទទួលការអញ្ជើញរបស់ខ្ញុំដើម្បីចូលទៅក្នុងក្រុមជាចុងក្រោយខ្ញុំសូមផ្ដាំបងប្អូនអំពីចំណុចនេះមួយបើសិនជាមាននរណាខលឬក៏ផ្ញើសារទៅបងប្អូនដើម្បីឲ្យបងប្អូនចូលរួមវិនិយោគជាមួយគេនោះគឺមិនមែនជាខ្ញុំទេខ្ញុំមិនដែលផ្ញើសារឬក៏ខលទៅបងប្អូនណាឲ្យចូលរួមវិនិយោគជាមួយឡើយហើយមានជនខលខូចគេបានយកឈ្មោះរបស់ខ្ញុំទៅប្រើប្រាស់ដើម្បីអូសទាញបងប្អូនឲ្យវិនិយោគជាមួយគេនោះសូមបងប្អូនប្រុងប្រយ័ត្នផងប្រយ័ត្នចាញ់បោកគេទោះបីជាគេនិយាយយ៉ាងណាក៏ដោយរឿងនេះខ្ញុំនិយាយចប់អស់ហើយអរគុណបងប្អូនទាំងអស់គ្នា